ចាតើតាសិជនជាទីមេត្រីយើងងាកមកចាប់អារម្មណ៍នៅព័ត៌មានបន្តទៀតដែលពាក់ព័ន្ធទៅនឹងក្រុមប្រឆាំងរបស់អ៊ីរ៉ង់បានថ្កោលទោសចំពោះការវាយប្រហារចូលទៅក្នុងជំរំនៅអ៊ីរ៉ាក់ដែលធ្វើឲ្យមនុស្សចំនួន 52នាក់បានបាត់បង់ជីវិតមនុស្សប្រមាណជា 300នាក់ទៅដល់សមាជិកក្រុមប្រឆាំងចំនួន 52នាក់របស់អ៊ីរ៉ង់ដែលបានបាត់បង់ជីវិតកាលពីសប្តាហ៍មុននៅក្នុងប្រទេសអ៊ីរ៉ាក់ហើយពួកគេក៏បានអំពាវនាវផងដែរទៅដល់អង្គការសហប្រជាជាតិឲ្យជួយការពារសុវត្ថិភាពរបស់ពួកគេឲ្យបានប្រសើរឡើងថែមទៀត គរំលឹកថាមនុស្សយ៉ាងហោចណាស់ 52នាក់ត្រូវបានរាយការណ៍ថាបានស្លាប់នៅក្នុងប្រទេសអ៊ីរ៉ាក់ហើយអង្គការសហប្រជាជាតិបាននិយាយថាខ្លួនកំពុងតែជំរុញទៅដល់រដ្ឋធានីបាដាតឲ្យធ្វើការស៊ើបអង្កេតជុំវិញព្រឹត្តិការណ៍សោកនាដកម្មដែលបានកើតឡើងនៅក្នុងជំរំអាសរ៉ាហ្វស្ថិតនាភាគខាងជើងនៃរដ្ឋធានីនេះ អំពើហិង្សាបានកើតឡើងរយៈពេលប្រមាណម៉ោង៉ុះបន្ទាប់ពីមានការបាញ់ប្រហារដោយកំភ្លើងត្បាល់ចូលទៅក្នុងជំរំដែលក្រុមប្រឆាំងមូចាហាឌីនីខលបានស្ដីបន្ទោសនិងទម្លាក់កំហុសទៅលើកងយោធារបស់ប្រទេសអ៊ីរ៉ាក់គួរឲ្យដឹងដែរថាពិធីរំលឹកនៅទិវានាខាងនេះត្រូវបានរៀបចំឡើងដោយក្រុមប្រឹក្សាជាតិនៃក្រុមអ្នកតស៊ូរបស់អ៊ីរ៉ង់ដែលហៅកាត់ថា NCOI កាលពីថ្ងៃសុក្រសមិញនៅក្នុងកិច្ចបំណងសំខាន់មួយគឺបានបញ្ជាក់ឲ្យដឹងថាអំពាវនាវឲ្យគឺអំពាវនាវសុំឲ្យបង្កើននៅសន្តិសុខការពារដល់ក្រុមមនុស្សដែលកំពុងតែរស់នៅក្នុងជំរំហើយនៅក្នុងនោះដែរគឺបាតាមសមាជិកម្នាក់ដែលបានចូលរួមនៅក្នុងកម្មវិធីនេះមានឈ្មោះថា Zahin Gubadi បានបញ្ជាក់ដឹងថាពួកគេមកទីនេះគឺដើម្បីសុំឲ្យអង្គការសហប្រជាជាតិនិងសរុបអាមេរិក បន្ថែមកងកម្លាំងការពារនៅក្នុងជំរំអាសរ៉ាហ្វនិងជំរំសេរីភាពដើម្បីធានានៅសុវត្ថិភាពរបស់ប្រជាពលរដ្ឋនិងទាមទារឲ្យដោះលែងប្រជាពលរដ្ឋចំនួន 7 នាក់ដែលត្រូវបានគេចាប់ធ្វើជាចំណាត់ខ្មាំងនិងពួកគឺហើយនឹងពួកគេមកទីនេះក៏ជាផ្នែកមួយដើម្បីទាមទាររងនៅយុត្តិធម៌និងសុំទទូចឲ្យមានការស៊ើបអង្កេតនៅក្នុងអំពើសោកនាដកម្មនេះដែរ